កោច្រើនមេលើមកមេប្រដាស់500ក៏មានក្តាស់1000ក៏មានបាទបាទនេះវិធីសាច់បាទសូមបាទជឿធ្វើដំណើរមកដល់វត្តចៃដំចំការហើយបងប្អូនឯនេះបាទកម្មវិធីនេះគឺថ្ងៃត្រាស់នៅវត្តចៃដំចំការកម្មវិធីពេលព្រឹកគឺដាក់បាតហើយនឹងពិធីហែប្រកាប្រាក់ជុំវិញព្រះមនីចដីឬគេហៅថាពូនភូមិសាច់បាទជាដំបូងយើងមកដាក់បាតសិនបាទយើងដាក់បាតដើម្បីជូនអ្នកជំផលបាទជូនយាយជំតាដែលបានវាចែកឋានពីលោកនេះទៅលោកមុខដើម្បីទទួលបានបាទអាហារសេពសោយបាទសូមបានលៀកបានផលទាំងអស់គ្នាបងប្អូនបាទជាជូនយន្តការប្រុសស្រីបងប្អូនយើងបាទសូមបានចិត្តសុខទាំងអស់គ្នារកស៊ីមានបានបាទចូលរួមទស្សនាពិធីដាក់បាតទាំងអស់គ្នាដូចតទៅបាទដាក់ហើយផឹកមួយស្វឹងកុំផឹកធំហ៎ឬអីយីប្រណាមកុំឡងប្លង់ដាក់បាតហើយសម្រាប់ផើណាហាងមេសូដឺបាទចង់បាទយើងក៏ចូលដល់ពិធីមួយទៀតគឺពិធីដង្ហែតាមប្រាក់ជុំវិញព្រះវិហារឬក៏ជុំវិញព្រះមនីចិត្តីដែលគេហៅថាពុទ្ធសាច់បាទពិធីនេះបាទធ្វើការដង្ហែប្រតិក្សិណចំនួន3ជុំបាទបាទពិធីពុទ្ធសាច់មានអត្ថន័យដូចតទៅបាទអត្ថន័យចំនួន3ទី1បាទគឺជាពិធី1ក្នុងការដង្ហែបាទដង្ហែប្រតិក្សិណជុំវិញព្រះមនីចិត្តីរបស់ព្រះបាទសម្មាសម្ពុទ្ធដែលគង់នៅស្ថានដាវតឹងបាទហើយភូមិនោះភូមិសាយទុយតូចនេះតំណាងឲ្យជាភ្នំដែលបានតម្កល់ព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធអ្នកណាដែលបានមុខភូមិសាយនោះព្រៀបដូចជាបានកសាងព្រះមនីចិត្តីឲ្យដែលតម្កល់ឲ្យព្រះបាទសម្មាសម្ពុទ្ធហើយអ្នកដែលបានកសាងព្រះមនីចិត្តីឬក៏ភូមិសាយនេះគឺបានទទួលបានវាផលជាច្រើនហេតុមានបាទបាទហេតុផលទី2បាទការមុខនោះសាច់នេះដើម្បីជំនះកម្មជំនះកម្មដែលយើងបានកសាងពីជាតិនេះក្តីចិត្តមុនក្តីបាទដើម្បីកុំឲ្យមានគំនុំគំគួនបាទដើម្បីកុំឲ្យមានឧបទ្រពចង្រៃបាទដើម្បីលាងកម្មបាទកុំឲ្យមានពីឆ្លងបាទហើយនៅពេលដែលយើងមុខនោះសាច់នេះយើងនិយាយថាបាទប្រសិនបើម្ចាស់កម្មរាប់ដីខ្សាច់នេះអស់
បាទសូមឲ្យយកជីវិតជុំចោះប៉ុន្តែប្រសិនបើចាស់កម្មរាប់តែសាច់ដែលបានពូននេះមិនបានអស់បាទសូមឲ្យពួកយើងមានសេចក្តីសុខបាទសេរីសុខស្ដីបាទឈ្នះអស់នៅមានសិទ្ធិត្រូវអស់គ្រោះអស់ចង្រៃអស់ទុកអស់ភ័យបាទមិនន័យថាយើងលៀងបាបលៀងកម្មឲ្យអស់មិនត្រូវថងសាយទៅក្នុងខ្លួនបាទហើយក៏យើងប្រព្រឹត្តតែអំពើល្អនៅអ្វីដែលល្អថ្មីថ្មីបាទយើងត្រូវប្រកាន់នៅពីសច្ចៈគ្រប់ពីសច្ចៈបាទចេះស្រឡាញ់រំផានគ្នាចេះអធ្យាស្រ័យបាទចេះជួយទុរិយអ្នកអតីបាទវិជ្ជាដូចពើអក្រក់ទាំងឡាយទាំងពួងបាទសូមអរទេវតាឆ្នាំថ្មីចូលរួមថែរក្សាបីបាច់គ្រប់គ្រួសារទាំងអស់គ្នាបងប្អូនពុកម៉ែបងប្អូនផងតាយាយទាំងអស់គ្នាបាទបាទហើយមួយទៀតបាទខ្សាច់ដែលយើងបានពូននេះយើងក៏បានប្រគេនជូនដល់ព្រះសង្ឃសម្រាប់សាងសង់អ្វីៗនៅក្នុងទីវត្តអារាមដូចជាកសាងចិត្តីកសាងទីឋានផ្សេងបាទកសាងដូចជាបរិវេណនៅក្នុងវត្តបាទចាក់ទៀនតុងឲ្យជាដើមបាទបាទគឺមានផលប្រយោជន៍ច្រើនណាស់បាទដូចសាច់យកបរិប្រាតតាមតម្រូវការរបស់ព្រះសង្ឃបាទក្នុងវត្តអារាមបាទដើម្បីចូលរួមក្នុងការអនុវត្តលើតម្កើងវិស័យសាសនាសាសនារបស់ព្រះពុទ្ធរបស់យើងណាបាទបាទចូលរួមសុខសប្បាយទាំងអស់គ្នាបងប្អូនបាទនៅពេលក្រោយពីយើងធ្វើការដង្ហែអស់រយៈពេល3ជុំបងប្អូនបាទដើម្បីចូលរួមអភិវឌ្ឍសង្គមជាតិឲ្យសុខបានសុខសบายសុខសាន្តតរៀងទៅបាទទេវតាឆ្នាំចាស់ខ្លះចូលដល់ទេវតាឆ្នាំថ្មីបាទសូមឲ្យរកស៊ីបានគ្រប់គ្រប់គ្នាបងប្អូនបាទហើយយើងតាំងចិត្តឲ្យបរិសុទ្ធទៀងត្រង់បាទធ្វើបុណ្យឲ្យអស់ពីចិត្តពីថ្លើមរបស់យើងបាទជាងដល់ផ្លូវត្រូវជាងបានផ្លូវល្អមកវិញគឺផ្លូវត្រូវគេថាធ្វើបុណ្យបានបុណ្យបាទធ្វើបាបបានបាបបាទនេះក្រោយពីការយើងនឹងហែចប់3ជុំបាទយើងក៏យកការប្រាក់មកដោតនៅលើបាទពំនុខសាច់បាទដែលយើងបានពូនដែលគេហៅថាព្រះមនីចិត្តដីបាទដើម្បីទទួលបានកុសលផលបុណ្យបាទកុសលអ្វីដែលយើងបានធ្វើតែបានសាងបាទយើងនឹងបានទទួលបាទមិនថាជាតិនេះឬជាតិមុខនោះទេបងប្អូនបាទចូលរួមធ្វើបុណ្យទាំងអស់គ្នាបាទដើម្បីស្រុកទេសយើងសុខសាន្តសុខសប្បាយតរៀងទៅបាទនេះឯងបាទគេហៅថាព្រះមនីចិត្តដីរបស់ព្រះសម្មាសម្ពុទ្ធដែលយើងខោដាក់ជារូបមួយតំណាងបាទបងប្អូនបាទព្រោះប្របីនេះខ្មែរយើងបាទមានតាំងពីយូរលង់ណាស់មកហើយតែពីយើងក៏មិនទាន់ទេយើងចេះថាធ្វើទំនៀមនេះតំណល់គ្នាតរៀងទៅបាទកុំអោយប្របីនេះយើងបាត់បាទជាត្រូវតែរសារទាំងអស់គ្នាកុំអោយជន់បតទេបាទយកបាទបងប្អូន
ជួយថែរក្សាដល់អ្នកគ្នានេះវៃប្របីនេះវប្បធម៌របស់ខ្មែរយើងបាទត្រូវតែចេះថែរក្សាបាទចូលរួមទាំងអស់គ្នាបងប្អូនអរគុណច្រើនដែលបានចូលរួមទស្សនានិងបានចូលរួមធ្វើបុណ្យទាំងអស់គ្នាបងប្អូនបាយបាយបាទសុខសប្បាយទាំងអស់គ្នាបងប្អូនScalou, foi escalou.